្រីមត្រតេស្នេកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលោកតេតងតនឹងលោកអ៊ុនសុធាជាប់ឈ្មោះជាតារាគំរូក្រោយពីប្រឹងប្រែងអស់លទ្ធភាពនៅក្នុងការព្យាបាលម្ដាយដោយខ្លួនឯងមិនទទួលសមជំនួយពីសប្បុរសជនបន្ទាប់ពីខិតខំធ្វើការរកប្រាក់ព្យាបាលជំងឺម្ដាយអរិយាពេលជាច្រើនខែឆ្នាំមកលោកអ៊ុនសុធានៅតែមិនអាចសម្រេចបំណងឲ្យម្ដាយជាសះស្បើយត្រឡប់មកវិញបានដោយម្ដាយរបស់លោកបានទទួលមរណភាពកាលពីល្ងាចថ្ងៃទី15ខែមិថុនាឆ្នាំ2019ទោះជាយ៉ាងណាក្តីតារាប្រុសនេះត្រូវបានគេដឹងថាមានការប្រឹងប្រែងអស់ពីលទ្ធភាពហើយដើម្បីព្យាបាលម្ដាយជាទីស្រឡាញ់ទន្ទឹមគ្នានេះអ្វីដែលមហាជនចាប់អារម្មណ៍ចំពោះរូបលោកគឺចាប់តាំងពីម្ដាយឈឺរហូតដល់មរណភាពលោកអ៊ុនសុធាត្រូវបានគេមើលឃើញថាมันមានការទទូចសុំជំនួយពីសប្បុរសជនដោយដារ៉ែមួយចំនួននោះទេពលកន្លងទៅលោកគ្រាន់តែធ្លាប់ប្រកាសថាសូមឲ្យផលិតកម្មមួយចំនួនដែលចំពាក់លុយថ្លៃថតឲ្យរុរាន់កិត្តគូប្រត្រូវការយកមកប្រើប្រាស់ខណៈដែលម្ដាយកំពុងតែឈឺនៅក្នុងបន្ទប់តែប៉ុណ្ណោះជាស្ដែងក្រោយពីម្ដាយទទួលមរណភាពលោកអ៊ុនសុធាដែលកំពុងកាន់ទុក្ខនោះបានបង្ហាញនូវអារម្មណ៍ស្ដាយស្រណោះម្ដាយជាទីស្រឡាញ់យ៉ាងខ្លាំងព្រោះពេលនេះមិនទាន់កាត់ចិត្តបាននៅឡើយទោះបីជាកន្លងទៅដឹងថាជំងឺម្ដាយមិនអាចធូរស្បើយនឹងព្យាបាលការចិត្តបណ្ដាបណ្ដាក៏ដោយនៅក្នុងបណ្ដាញសង្គម Facebook របស់លោកអ៊ុនសុធាបានសរសេរថាពេលនេះម្ដាយខ្ញុំគាត់បានផុតទុក្ខហើយសូមឲ្យម៉ែទៅកាន់ឋានដែលសុខនឹងការចិត្តណាណាសូមកុំឲ្យម៉ែមានជំងឺកាចសាហាវមកបៀតបៀនដោយចិត្តនេះទៀតហើយសូមម៉ែឲ្យពរជ័យដល់បងប្អូនកូនចៅទាំងអស់ទទួលបានសេចក្តីសុខសេចក្តីចម្រើនឈ្នះអស់មារទាំងឡាយបើមានចិត្តក្រៃពិតសូមម៉ែមកកើតជាកូនរបស់ខ្ញុំម្ដងកូននឹងមើលថែតបស្នងសងគុណម៉ែវិញម៉ែគឺនៅតែថិតនៅក្នុងបេះដូងកូនជានិច្ចគ្មានថ្ងៃបំភ្លេចម៉ែបានស្រឡាញ់ម៉ែណាស់ជាចុងក្រោយសូមអរគុណទៅដល់អ្នកទាំងអស់គ្នាដែលបានចូលរួមរំលែកទុក្ខនៅក្នុងការបាត់បង់ម្ដាយខ្ញុំសូមជូនពរអ្នកទាំងអស់គ្នាទទួលបាននូវពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយយ៉ាងណាមិញងាកមកមតិរបស់មហាជនជាពិសេសអ្នកគាំទ្ររបស់លោកអ៊ុនសុធាឯនេះវិញក៏បានសរសើរលើកមិនដាច់ពីមាត់ដល់និយាយតតគ្នាថាជាតារាប្រមួយរូបដែលតារាដតីគួរយកគំរូតាមព្រោះតាំងពីម្ដាយគាត់ឈឺរហូតដល់ទទួលមរណភាពលោកមិនដែលលើកដៃសុំជំនួយពីនរណាឡើយខុសពីតារាដតីឲ្យតែមានទុក្ខស្រែកសុំជំនួយប្រយុទ្ធសាស្ត្រត្អូនត្អែស្ទើរខ្លាយជាអាជីវកម្មទៅហើយនោះដែលសម្រាប់តារាប្រអូនសុធាបើជាប្រកាន់ចំហថាមានតែខិតខំរកប្រាក់និងប្រាក់ដែលបានមកពីការសន្សំកន្លងមកទៅព្យាបាលម្ដាយឲ្យអស់ពីលទ្ធភាពដោយខ្លួនឯងប៉ុណ្ណោះការលើកឡើងនេះដល់ត្រូវបានមហាជនថាជាប្រការមួយគួរយកគំរូតាមព្រោះលោកអ៊ុនសុធាមានគំនិតចេះទុកដាក់សន្សំលុយពេលរកបានខុសពីតារាមួយចំនួនពេលរកលុយបានចាយវាយហឺហាតែពេលមានទុកបែរជារកជំនួយទៅវិញគួរជម្រាបថាម្ដាយរបស់លោកអ៊ុនសុធាបានទទួលមរណភាពដោយសារតែជំងឺទឹកនោមផ្អែមលើឈាមបេះដូងនិងជំងឺមហារីកក្រោយលោកខិតខំព្យាបាលអស់ពីលទ្ធភាពម្ដាយរបស់លោកបានចែកឋាននៅថ្ងៃទី15ខែមិថុនាឆ្នាំ2019មហាជនបាននាំគ្នាចូលរួមរំលែកទុកលោកគ្រប់គ្នានិងបួងសួងឲ្យម្ដាយរបស់លោកទៅកាន់សុគតិភពកុំបីឃ្លៀងឃ្លាតឡើយ